ក្បាច់រាំអប្សរាឆ្លុះបញ្ចាំងពីការដាំដុះដៃកសិករធំមាំនិងស្វាហាប់វាលស្រែដ៏ស្រស់ស្អាតមានអត្តន័យដ៏ជ្រាលជ្រៅតាំងពីខ្ញុំចាប់ផ្ដើមប្រើពូជស្រូវអេគីបមកឃើញថាទិន្នផលរបស់ខ្ញុំបានច្រើនហើយជីវភាពខ្ញុំក៏បានធូរធារដូច្នេះខ្ញុំនឹងប្រឹងប្រែងបន្តទៀតកសិករចំណាយពេលវេលាដ៏មានតម្លៃទៅលើវាលស្រែដើម្បីអនាគតគ្រួសារនិងជួយប្រទេសជាតិនៅក្តីសង្ឃឹមនៃកសិកម្មនាពេលអនាគតប្រើពូជស្រូវអេគី